ជីវិតរបស់យើងផ្លែផ្កាទៅបានមិនមែនមកពីវាសនាមិនមែនមកពីមាត់របស់អ្នកណានោះទេវាពឹងផ្អែកទៅលើការចាប់ផ្ដើមធ្វើរឿងមួយដែលមានតម្លៃធ្វើរឿងមួយដែលថ្មីសម្រាប់ជីវិតរបស់យើងនិងមានភាពខ្នះខ្នែងចំគោលដៅជាមួយរឿងទាំងអស់នោះបើសិនជាយើងចង់ឲ្យជីវិតរបស់យើងផ្លាស់ប្ដូរសូមចាប់ផ្ដើមធ្វើរឿងដែលមានតម្លៃបំផុតដោយឈរនៅលើគោលការណ៍ទាំងអស់នេះទី1ធ្វើពី ចេះស្ទើរ ទៅចេះស្ទាត់ខ្ញុំធ្វើការជាមួយនឹងគ្រូខ្ញុំដំបូងគាត់និយាយប្រាប់ខ្ញុំថាគ្មាននរណាម្នាក់អត់ខ្ចោះទេបើយើងគិតថាធ្វើអ្វីទៅបានផលហើយល្អប្រសើរសម្រាប់ជីវិតរបស់យើងគឺយើងចាប់ផ្ដើមធ្វើទៅគ្មានអ្នកណាខំប្រឹងមួយថ្ងៃបានផលនោះទេសូម្បីតែដាំបាយក៏ត្រូវការពេល10ទៅ30នាទីដែរដើម្បីឆ្អិនអ្នកខ្លះគាត់មានសមត្ថភាពខ្លាំងមែនទែនប៉ុន្តែអ្វីដែលគាត់មិនទទួលបានផលនោះគឺខ្វះភាពក្លាហាននៅក្នុងការចាប់ផ្ដើមធ្វើវាចាំមាននេះចាំមាននោះមិនទាន់ដល់ពេលមិនទាន់ត្រៀមខ្លួនហើយជាដើមត្រូវចាំថាអត់មានអ្វីដែលអាក្រក់មើលជាងការចាប់ផ្ដើមទេគ្មានអ្វីលំបាកជាងការចាប់ផ្ដើមទេហើយក៏គ្មានអ្វីដែលអស្ចារ្យជាងការចាប់ផ្ដើមដែរកុំចាំចេះស្ទាត់ចាំចាប់ផ្ដើមរៀនធ្វើតិចតិចតក់តក់សឹមសឹមទៅធ្វើបដើរៀនបដើរហូតទៅដល់ចេះស្ទាត់ការងារវាពិតជាបង្ខំមនុស្សឲ្យរៀនមែនតើប៉ុន្តែបើយើងមិនចាប់ផ្ដើមយើងនឹងរស់នៅដោយគ្មានសម្ពាធទេចុងក្រោយយើងនៅតែប៉ុណ្ណឹងកុំចាំមានអ្វីគ្រប់យ៉ាងចាំចាប់ផ្ដើមអ្នកត្រូវតែចាប់ផ្ដើមដើម្បីមានអ្វីគ្រប់យ៉ាងនៅក្នុងជីវិតរបស់យើងយើងសូមណែនាំបងប្អូនទាំងអស់គ្នាជាមួយនឹងហាងលក់ទូរស័ព្ទដៃទាំង4សាខាដែលមានការធានារយៈពេល1ខែនិងគ្នាយើង VIP ជាហាងលក់ទូរស័ព្ទដៃដំបូងគេបង្អស់នៅកម្ពុជាដែលមានការធានារហូតទៅដល់1ឆ្នាំពេញតែម្ដងទី2ចាប់ផ្ដើមទៅខុសកែខុសកែកែរហូតដល់កើតជាផ្លែផ្កាចង់ចាប់ផ្ដើមការងារមួយដែលមានលទ្ធផលអ្នកត្រូវមានផ្នត់គំនិតមួយគឺហ៊ានខុសហ៊ានកែហ៊ានទទួលយកការពិតកុំបោះបង់កុំប្រៀបធៀបគ្មានការចាប់ផ្ដើមណាដែល perfect 100%ទេហើយក៏គ្មានអ្នកណាធ្វើអីភ្លាមចេញលទ្ធផលល្អភ្លាមនោះដែរហើយក៏គ្មានអ្នកណាធ្វើអីមក perfect អត់ចេះខុសនោះដែរអ្នកធ្វើតែងតែខុសជៀសមិនរួចទេដាច់ខាតកុំបោះបង់អ្វីដែលអ្នកកំពុងតែចាប់ផ្ដើមរៀនកែរៀនបត់បែនរៀនមើលកាលៈទេសៈលទ្ធផលល្អបំផុតវានឹងលេចចេញនៅពេលដែលយើងចាប់ផ្ដើមធ្វើការងារមួយហើយយើងចាប់ផ្ដើមកែវាម្ដងតិចម្ដងតិចមិនយូរមិនឆាប់អ្នកនឹងឃើញលទ្ធផលអស្ចារ្យមួយដែលវាចូលមកផ្លាស់ប្ដូរជីវិតរបស់យើងសូមកុំបោះបង់នៅពេលដែលអ្នកមានកំហុសប៉ុន្តែត្រូវកែតម្រូវដើម្បីសម្រេចលទ្ធផលធំដែលអ្នកចង់បានទី3គឺចាប់ផ្ដើមផ្ដោតលើការងារដែលចាំបាច់បំផុតនៅក្នុងជីវិតរបស់យើងនៅពេលដែលយើងចាប់ផ្ដើមផ្ដោតទៅលើការងារណាមួយនៅពេលដែលយើងចាប់ផ្ដើមការងារណាមួយយើងតែងតែប្រឈមជាមួយនឹងឧបសគ្គជាច្រើនពេលខ្លះមានអ្នកសើចចំអកលក់លើយើងពេលខ្លះមានអ្នកសើចយំជាមួយនឹងការងាររបស់យើងតែយើងត្រូវប្រកាន់យករឿងមួយគឺត្រូវផ្ដោតលើការងារដែលវាចាំបាច់បំផុតនៅក្នុងជីវិតរស់នៅរបស់យើងបើយើងជាអ្នកលក់ចាំបាច់ណាស់ការងារសំខាន់របស់យើងគឺជួបភ្ញៀវលក់ហើយនឹងរកភ្ញៀវថ្មីបើសិនជាគិតថាការងារនេះវាចាំបាច់សម្រាប់យើងខ្លាំងគឺយើងត្រូវតែធ្វើទោះបីជាមានអ្នកសើចរហូតដល់បែកផែនដីក៏ដោយក៏ត្រូវតែទៅធ្វើដែរអ្នកជាមនុស្សរឹងមាំម្នាក់សូមកុំចាត់ទុកថារឿងចាប់ផ្ដើមនឹងជារឿងលេងសើចហើយយកការសើចចំអកនឹងជាឧបសគ្គធំដល់យើងគឺជារឿងដែលមិនត្រឹមត្រូវទេអ្នកសើចយើងជាមនុស្សដែលគ្មានតម្លៃទេនៅក្នុងជីវិតរបស់យើងជាមនុស្សដែលគ្មានន័យទេនៅក្នុងជីវិតរបស់យើងពួកគេមិនបានស្គាល់អំពីតម្លៃនៃភាពក្លាហានពួកគេមិនបានស្គាល់ពីតម្លៃនៃការចាប់ផ្ដើមពួកគេមិនបានស្គាល់ពីតម្លៃនៃការខ្នះខ្នែងធ្វើការងារណាមួយទេអញ្ចឹងសូមកុំខ្វល់ពីការសើចរបស់អ្នកទាំងអស់នោះហើយសូមបញ្ឈប់ការសើចចំអកនោះដោយយកលទ្ធផលទៅបង្ហាញពួកគេ